បងមួយឆាមីទ្រូដែលបងទទួលបាន បងបើឯងលួចផឹកប៉ះខ្ញុំអី ទេខ្ញុំអត់បានលួចផឹកទេបងពីរនាក់ឯងមិនបានលួចផឹករបស់គាត់អត់ អត់ទេបងខ្ញុំបានផឹកទេ ទេបងខ្ញុំបានផឹកហង ពួកអាថោក បងថាមិនវិញបង មកថាវិញបើឯងថោកតាអាថោក ចាំមកយូរអាចយូរមែន គេអានេះចាំវាភ្លាមទៅឯងនិយាយច្រើនមែន អូ អានេះចូលទុកទឹកអាចយូរមែន កាយគូដល់អើយយកមិនស៊ីអីខុសទេអា ឥឡូវអាប់អោស្ទៀវទៀតលយមក ឆ្ងល់ដល់និយាយច្រើនមែនហើយមានលុយអត់ អានេះហើយធ្វើដូចមិនដឹងអញដែរមកលុយពីកាអញស្ទៀវដាច់យ៉ៃនេះឥឡូវអញឃានមកឆាមីធុដល់ក អីគេអាទីមីសាមីធុអីគេអញមិនសូវយកអញនិយាយណា អាមានគ្រីមគ្រីមលើគេល្បីហ៎គេនិយាយ អូអានេះនិយាយមួយថ្ងៃទៅអញយកអាមួយឆាមីធុគ្រីមជាប់មាត់ហ្នឹងហីឥឡូវបើពីអ្នកឯងចង់ផឹកអញមានល្បិចមួយត្បិតអញស្ទៀវអត់លុយមែនប៉ុន្តែអញមានបញ្ញាចាប់ខ្លួនត្រូវហ៎អាម៉ាក់ ចាំបាច់បីក្បាល អញបីក្បាលវាថៃហើយអាម៉ាក់អញហីតតត បងស្រីស្ងាត់ដល់ហើយដាក់បត់អីបត់អីគេគេទៅបីអិចស៊ូមក ចាំការទៀតបងស្រីតោះយើងតោះ ហេដល់ហាងកាហ្វេគេហើយពួកឯងត្រូវធ្វើតាមអញណាអញមានកំណត់ថោកទៀតមួយបើឯងចង់ផឹកអាឡាតេគ្រីមស្អីគេហ្នឹងហើយផឹកបានទាំងអស់យើងប្រឡំខ្លួនណាសុំធ្វើការតែធ្វើតែមួយថ្ងៃបានហើយយើងផឹកឲ្យឆ្អែតឲ្យឆ្អន់ហើយយើងសុំទៅឈប់វិញបាច់សុំដើរចេញហ្មង ចុះមកយូរឲ្យឆ្លាតមែន អើតោះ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 បងអើយសុំធ្វើការដែរមកបង បងប្អូនទាំងអស់គ្នាឆ្ងល់ត្រូវថាមិនខ្មិចបានជារៀងខ្ញុំនៅតែរលូនស្អាតរហូតដោយសារតែជារឿងថ្ងៃហ្នឹងគឺខ្ញុំប្រើជាមួយនឹងស៊ូជីសម្រក់រៀងបងប្អូនថ្នាំស៊ូជីសម្រក់រៀងនេះបងប្អូនញ៉ាំអស់មកកំប៉ុងស្រកពី3គីឡូទៅ6គីឡូស្រកដោយសុខភាពល្អដោយសុវត្ថិភាពតែម្ដងបងប្អូនអ្វីដែលសំខាន់ណាគឺអត់ធ្វើទុកដល់យើងទេបងប្អូនចឹងបងប្អូនណាចង់បានរៀងស្អាតដូចខ្ញុំអីបងប្អូនទាំងអស់គ្នាអាចសាកញ៉ាំជាមួយនឹងស៊ូជីបានហើយឆាតទិញផេកម្ចាស់ប្រេនក៏បានដែរណាបងប្អូនល្អខ្លាំងបងប្អូនអើយខ្ញុំសាកហើយសំខាន់ណាគឺគីឡូខ្ញុំនៅតែដដែលតែម្ដង ខ្ញុំ3នាក់សុំធ្វើការដូរតបាយហូបអត់យកប្រាក់ខែបង ចុះបងបាយមកធ្វើការដូចមានពិរុទ្ធម៉េះបងតែអីឯងបាយធ្វើឲ្យតែបងឯងយកប្រាក់ខែ ណែបងតែគាត់ណាក្មេងស្ទៀវប្រយ័ត្នបាត់របស់របរយើងណា អត់អីទេអូនយើងឯងមានកាមេរ៉ា ឡើយបាយចង់ធ្វើធ្វើបញ្ជាក់ដូរយកតបាយណា បងមួយឆាមីទ្រូដែលបងទទួលបាន បងបើឯងលួចផឹកប៉ះខ្ញុំអី ទេខ្ញុំអត់បានលួចផឹកទេបងពីរនាក់ឯងមិនបានលួចផឹករបស់គាត់អត់ ទេបងខ្ញុំបានផឹកទេ ទេបងខ្ញុំបានផឹកហង ពួកអាថោក បងថាមិនវិញបង មកថាវិញបើឯងថោកតាអាថោក អរគុណច្រើនបង អរគុណច្រើនបង ថ្ងៃក្រោយមកទៀតណាបង